ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមកចែកវិធីសាស្ត្រអាំងក្បាលជ្រូកបងប្អូនអាំងក្បាលជ្រូកបែបណាឲ្យមានរសជាតិឆ្ងាញ់ស្រួយខាងក្រៅហើយខាងក្នុងវា juicy បងប្អូនទន់ហើយជាដំបូងខ្ញុំស្ងោរក្បាលជ្រូកសិនបងប្អូនយើងមានក្បាលជ្រូកមួយមកយើងដាំទឹកឲ្យពុះយើងដាក់វាចូលដាក់ខ្ញីស្លឹកក្រូចហើយនឹងស្រាធ្វើម្ហូបតែបើសិនជាបងប្អូនអត់មានស្រាធ្វើម្ហូបដាក់ស្រាយើងធម្មតាក៏បានដែរដើម្បីវាកាត់ឆ្អាបកាត់អីហើយទៅលើក្នុងទឹកស៊ុបហ្នឹងយើងដាក់អំបិលបន្តិចប៊ីចេងបន្តិចឲ្យវាមានជាតិហើយពេលយើងស្ងោរឆ្អិនហើយយើងស្រង់វាបងប្អូនស្ងោរឲ្យវាឆ្អិនណាប្រហែលជាស្ងោរប្រហែលជា20នាទីទៅ30នាទីវាឆ្អិនហើយបងប្អូនវាឆ្អិនប្រហែលជា70%ឯទេហើយខ្ញុំចង់ឃើញក្បាលជ្រូកនឹងវាមានពណ៌ស្អាតខ្ញុំប្រឡាក់ទឹកស៊ីអ៊ីវខាប់តែបងប្អូនមានទឹកស៊ីអ៊ីវខាប់មិនបាច់ប្រឡាក់ក៏បានដែរក្នុងចំណុចហ្នឹងហើយខ្ញុំមានទឹកសោះស្រាប់ខ្ញុំដាក់ទឹកសោះហ្នឹង2វែកបងប្អូនទឹកសោះហ្នឹងខ្ញុំធ្វើខ្លួនឯងហើយរបៀបធ្វើទឹកសោះហ្នឹងបងប្អូនអាចចូលទៅមើលវីដេអូចាស់ៗបានពេលយើងប្រឡាក់ទឹកសោះហ្នឹងហើយយើងផ្អាប់វាទុកសិនទៅបងប្អូនកន្លះម៉ោងទៅ1ម៉ោងអញ្ចឹងទៅហើយមុននឹងយើងយកទៅអាំងណាហើយការអាំងខ្ញុំអាំងនៅក្នុង air fryer បងប្អូនចង់អាំងនៅចក្រានធ្យូងក៏បានដែរអាំងនៅចក្រានធ្យូងកាន់តែឆ្ងាញ់ទៀតបងប្អូនហើយរយៈពេលអាំងខ្ញុំអាំង20នាទី2ដង20នាទី2ដងតែរយៈពេល10នាទីខ្ញុំត្រូវទៅដកវាចេញដើម្បីលាបទឹកសោះហ្នឹងអញ្ចឹងបងប្អូនតែ20នាទីដំបូងហ្នឹងខ្ញុំដាក់កម្ដៅតែ180ទេណាបងប្អូនដាក់កម្ដៅ180ទេហើយយើងលាបទឹកសោះឲ្យសប់ទៅណាបងប្អូនប្រែម្ដងទាំងអស់យើងប្រែ4ដងយើងប្រែហើយយើងលាបទឹកសោះហ្នឹងឲ្យអស់ដើម្បីឲ្យវាចូលសប់នៅក្នុងសាច់ដើម្បីឲ្យវាមានរសជាតិឆ្ងាញ់ណាបងប្អូនហើយ20នាទីដំបូងខ្ញុំដាក់180 20នាទីចុងក្រោយខ្ញុំដាក់កម្ដៅ200បងប្អូនកម្ដៅ200ហើយខ្ញុំនៅតែដកវាមកលាបទឹកសោះនឹងដូចគ្នាបងប្អូនឃើញទេថងចំណុចហ្នឹងវាឡើងក្រហមល្អមែនតើពេលហ្នឹងសាច់ជ្រូករបស់យើងឆ្អិនហើយបងប្អូនពេលយើងឆ្អិនហើយយើងយកមកកាប់មកបងប្អូនយើងមកកាប់តាមចំណង់ចំណូលចិត្តទៅណាបងប្អូនហើយបងប្អូនមើលសាច់ខាងក្នុងវាទន់មែនតើទន់ដោយសារតែយើងយកវាទៅស្ងោរហើយពេលយើងយកមកអាំងទៀតវាធ្វើឲ្យសាច់ខាងក្រៅស្រួយខាងក្នុងវាទន់ឆ្ងាញ់ហើយទៅលើបន្លែបងប្អូនចូលចិត្តបន្លែអីហូបបន្លែហ្នឹងទៅហើយថ្ងៃហ្នឹងខ្ញុំហូបមួយបន្លែស្ពៃក្តោបសសក់ហើយនឹងអ្វីដែលចោលមិនបាននោះគឺស្លឹកជាណាបងប្អូនគឺត្រូវខ្នួចគ្នាមែនតើហើយខ្ញុំហូបជាមួយទឹកប្រហុកច្រាំបងប្អូនហើយមានគល់ក្រីមានអីចឹងទៅចាបងប្អូនវិធីសាស្ត្ររបស់ខ្ញុំមានតែប៉ុណ្្នឹងឯងបើសិនជាបងប្អូនចូលចិត្តវីដេអូនេះសូមជួយ like និង comment ខាងក្រោមផងអរគុណច្រើនជម្រាបលា